បងប្អូនអរគ្នាជួយ share វីដេអូនេះមកតន់ផងហើយខ្ញុំពិតជាមានការបារម្ភចំពោះបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនជាពិសេសគឺបងប្អូនអ្នកខេត្តបាត់ដំបងព្រឹកមិញនេះម៉ោង10គឺអាសៀមវាបានទម្លាក់គ្រាប់បែក4គ្រាប់មកខាងភ្នំសំពៅហើយបងប្អូនអរគ្នាគឺมันឆ្ងាយពីក្រុងបាត់ដំបងយើងទេអញ្ចឹងមានបងប្អូនសិស្សសាលាក៏ដូចជាក្មេងៗបងប្អូនជនស៊ីវិលយើងគឺរត់ចែកជើងគ្នានៅព្រឹកមិញនេះអញ្ចឹងខ្ញុំពិតជាមានការព្រួយបារម្ភខ្លាំងមែនទែនហើយពីភ្នំសំពៅទៅបាត់ដំបងបងប្អូនអរគ្នាអត់ឆ្ងាយទេប្រហែលគីឡូទេអញ្ចឹងបងប្អូនទាំងអស់គ្នាមិនថាអ្នកខាងភ្នំសំពៅទេមិនថាអ្នកខាងបណ្ណន់ទេហើយនិងបងប្អូនទីរួមក្រុងបាត់ដំបងទេអញ្ចឹងបងប្អូនអរគ្នាសូមមេត្តាបង្កើនការប្រុងប្រយ័ត្នមែនទែនហើយមុននេះប្រហែលជា4ម៉ោងទៀតគឺ page លោកពូសយសភាពហ្នឹងគឺបានផុសថាសៀមវាបានបញ្ជូនខាង sniper មកបាញ់ប្រជាជនជាជនស៊ីវិលយើងនៅខាងច្រកអូស្មាច់អើយខ្ញុំអត់ដឹងថានិយាយថាម៉េចទេហើយកន្លែងដែលវាបាញ់គឺវាមិនបាញ់លើដងខ្លួនប្រជាជនយើងទេគឺវាតម្រង់ទីនេះតែម្ដងអញ្ចឹងទាំងបងប្អូននៅខាងអូស្មាច់ក្តីនិងបងប្អូនអ្នកបាត់ដំបងក្តីមេត្តាបង្កើនការប្រុងប្រយ័ត្នមែនទែនបងប្អូនអរគ្នាខ្ញុំឮព័ត៌មាននេះហើយខ្ញុំពិតជារន្ធត់មែនទែនបងប្អូនអរគ្នា។